លោកស្រីប្រិយមិត្តកំពុងស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរកម្មវិធីរបស់យើងខ្ញុំមានបេតិកសោមនស្សយ៉ាងខ្លាំងដោយលោកអ្នកបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់កម្មវិធីរបស់យើងខ្ញុំកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរផ្ដល់សារៈប្រយោជន៍ដល់លោកអ្នកឲ្យស្គាល់ព្រះអង្គម្ចាស់និងលូតលាស់ខាងសេចក្តីជំនឿរហូតលោកអ្នកអាចបង្កើតផលផ្លែជាប់លាប់ថ្វាយព្រះអង្គម្ចាស់បានចាអស់លោកលោកស្រីនិងបងប្អូនស្មួនភ្ងាជាទីស្រឡាញ់ក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវរយៈពេលកន្លងទៅយើងជឿជាក់ថាលោកអ្នកពិតជាបានជួបប្រទះជាមួយនឹងសេចក្តីពិតផ្សេងៗដែលមានបង្កប់ទុកនៅក្នុងព្រះបន្ទូលព្រះជាម្ចាស់ជាក់ជាមិនខានអត្ថបទសិក្សាថ្ងៃនេះយើងស្រង់ចេញពីព្រះគម្ពីរលូកាជំពូក5មួយជំពូកតែម្ដងឆន្ទៈសេរីជាអំណោយដែលព្រះជាម្ចាស់ប្រទានមកដល់មនុស្សគ្រប់រូបអំណោយនេះមិនមានមនុស្សផ្ដាច់ការណាបកនយោបាយណាឬរបបណាដែលអាចប្លន់យកពីមនុស្សបានឡើយមនុស្សត្រូវចេះប្រើអំណោយនេះជាប្រយោជន៍របស់ខ្លួនទាំងនៅក្នុងរូបកាយនេះទាំងនៅក្នុងជីវិតឯបរលោកនេះបើមនុស្សប្រើឆន្ទៈសេរីបដិសេធមិនទទួលយកព្រះយេស៊ូវឲ្យសង្គ្រោះខ្លួនដែលរស់នៅទេមនុស្សពិតជាជ្រើសរើសផ្លូវហិនវិនិច្ឆ័យជាពិតប្រាកដប៉ុន្តែមនុស្សគ្រប់រូបមិនចាំបាច់តែទទួលការហិនវិនិច្ឆ័យនោះទេមនុស្សគ្រប់រូបមានសិទ្ធិប្រើឆន្ទៈសេរីដើម្បីទទួលព្រះយេស៊ូវជាអង្គសង្គ្រោះនៅក្នុងពេលខ្លួនរស់នៅនៅឡើយសេចក្តីជ្រើសរើសសេចក្តីសម្រេចចិត្តគឺស្ថិតនៅលើលោកអ្នកផ្ទាល់ចា៎ដើម្បីសិក្សាព្រះគម្ពីរឲ្យបានស៊ីជម្រៅសូមលោកអ្នកបងប្អូនត្រៀមប៊ិចព្រមទាំងសៀវភៅកត់ត្រានៅចំណុចសំខាន់នានាដែលបកស្រាយចេញពីកម្មវិធីរបស់យើងដូចតទៅព្រះគម្ពីរលូកាជំពូក5ជំពូក5បើវចនាមានចំណងជើងថាព្រះយេស៊ូវត្រាស់ហៅសិស្សទ្រង់ជាលើកទី2ព្រះយេស៊ូវប្រោះអ្នកកើតរុកខ្លងព្រះយេស៊ូវប្រោះអ្នកស្លាប់ដៃស្លាប់ជើងព្រះយេស៊ូវត្រាស់ហៅលោកម៉ាថាយពាក្យប្រៀបប្រដូចស្ដីពីក្រណាត់និងថង់ស្បែកថ្មីពេលនេះយើងពិចារណាអំពីព្រះយេស៊ូវត្រាស់ហៅសិស្សទ្រង់ជាលើកទី2ព្រះគម្ពីរលូកាជំពូក5ខ1ដល់ខ3កាលទ្រង់កំពុងឈរនៅមាត់សមុទ្រគេណេសារ៉េតនោះមានមនុស្សកក់កុញប្រជ្រៀតគ្នាមកឯទ្រង់ដើម្បីនឹងស្ដាប់ព្រះបន្ទូលហើយទ្រង់ទតឃើញទូក2ចតនៅមាត់សមុទ្រដែលពួកអ្នកនេសាទបានឡើងទៅលាងអួនហើយទ្រង់យាងចុះទូកមួយនោះជាទូករបស់ស៊ីម៉ូនក៏សូមឲ្យគាត់ចេញទូកពីដីបន្តិចទៅរួចទ្រង់គង់បង្រៀនដល់បណ្ដាមនុស្សពីក្នុងទូកវិញសមុទ្រគេណេសារ៉ែតគឺជាផ្នែកមួយនៃសមុទ្រកាលីលីដែរពួកអ្នកចាប់ត្រីឈប់ធ្វើការនេសាទហើយគេនាំគ្នាលាងអួនទុកដាក់មុននឹងឡើងចេញពីទូកវិញនៅពេលនោះព្រះអម្ចាស់យេស៊ូវគង់នៅលើទូករបស់លោកស៊ីម៉ូនរួចហើយទ្រង់បង្គាប់ឲ្យគេរុញទូកទៅក្នុងទឹកជ្រៅបន្តិចទូកគឺជាទីអាសនៈសម្រាប់ផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ហេតុអ្វីបានជាព្រះអម្ចាស់ប្រើទូកដើម្បីធ្វើជាអាសនៈផ្សាយព្រះបន្ទូលរបស់ព្រះអង្គគឺមកពីអាសនៈនៅក្នុងព្រះវិហារនីមួយៗគឺជាទូកនេសាទត្រីអាសនៈគឺជាទីតម្កល់ព្រះបន្ទូលរបស់ព្រះអាសនៈគឺជាកន្លែងដែលគ្រូអធិប្បាយត្រូវបង្ហាត់បង្រៀនព្រះបន្ទូលដើម្បីនេសាទមនុស្សព្រះម្ចាស់បង្រៀនពួកសាវករបស់ទ្រង់ឲ្យឈប់នេសាទត្រីមកនេសាទមនុស្សវិញត្រង់នេះគឺមិនមែនមានន័យថាយើងចាប់ត្រីបានឲ្យតែយើងផ្សាយព្រះបន្ទូលនោះទេពួកសិស្សរបស់ទ្រង់មិនចាប់ត្រីបានរាល់តែពេលដែលលោកអធិប្បាយព្រះបន្ទូលឡើយ
ប៉ុន្តែទោះបីជាយ៉ាងនោះក៏ដោយយើងត្រូវផ្សាយព្រះបន្ទូលដោយចង់ចាប់បានត្រីឯត្រីនោះទៀតសោតគឺជាប្រលឹងរបស់មនុស្សបាត់បង់ព្រះគម្ពីរលូកាជំពូក5ខ4លូឈប់អធិប្បាយហើយនោះទ្រង់មានបន្ទូលទៅស៊ីម៉ូនថាឲ្យចេញទូកទៅឯកន្លែងទឹកជ្រៅទម្លាក់អួនចាប់ត្រីចោះលូទ្រង់បង្រៀនចប់ហើយទ្រង់បង្គាប់ដល់លោកស៊ីម៉ូនថាឲ្យចេញទូកទៅឯកន្លែងទឹកជ្រៅចូលទម្លាក់អួនចាប់ត្រីចោះបើតាមដំណឹងល្អរបស់លោកម៉ាថាយនិងលោកម៉ាកុសគឺព្រះអង្គម្ចាស់ទ្រង់ត្រាស់ហៅបុរសទាំងពីរនោះនៅឆ្នេរកាលីលេនៅពេលនោះគឺព្រះអង្គជួបជាមួយនឹងស៊ីម៉ូនពេត្រុសនិងប្អូនប្រុសរបស់គាត់នាមអនដ្រេលោកទាំងពីរគឺកំពុងតែបង់សំណាញ់ព្រះជាម្ចាស់មានបន្ទូលទៅកាន់លោកទាំងពីរថាចូលមកតាមខ្ញុំខ្ញុំនឹងតាំងអ្នកឲ្យជាអ្នកនេសាទមនុស្សវិញព្រះគម្ពីរម៉ាថាយជំពូក4ខ19និងព្រះគម្ពីរម៉ាកុសជំពូក1ខ17មិនយូរប៉ុន្មានក្រោយពីទ្រង់បានត្រាស់ហៅបុរសទាំងពីរនោះគឺគេបានត្រឡប់ទៅប្រកបរបររកស៊ីវិញព្រះម្ចាស់យេស៊ូវត្រាស់ហៅសិស្សចំនួន2ដងទម្រាំអ្នកទាំងនោះព្រមធ្វើជាសាវករបស់ទ្រង់សិស្សរបស់ព្រះអង្គភាគច្រើនគឺជួបព្រះយេស៊ូវនៅទីក្រុងយេរូសាឡិមសាវកយ៉ូហានបានឲ្យយើងដឹងពីដំណើរនេះដោយនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក1ក្នុងពេលដែលលោកយ៉ូហានបាបទីសណែនាំមនុស្សឲ្យស្គាល់ព្រះយេស៊ូវមានមនុស្សច្រើនណាស់ដែលចង់ដឹងថាតើព្រះយេស៊ូវគង់នៅទីណានៅក្នុងចំណោមមនុស្សទាំងនោះក៏មានលោកហ្វីលីបលោកណាថាណែលលោកស៊ីម៉ូនបេត្រុសនិងលោកអនដ្រេដែរនៅពេលដែលព្រះអង្គម្ចាស់យេស៊ូវជួបជាមួយនឹងលោកទាំងនេះដំបូងឡើយព្រះអង្គមិនហៅអ្នកទាំងនេះមកធ្វើជាសាវករបស់ទ្រង់ទេគឺទ្រង់គ្រាន់តែហៅឲ្យពួកគាត់ដើរតាមទ្រង់តែប៉ុណ្ណោះឯងក្រោយមកទៀតនៅពេលដែលទ្រង់យាងតាមឆ្នេរសមុទ្រកាលីលេព្រះអង្គក៏ជួបនឹងបុរសទាំងនោះកំពុងនេសាទត្រីទៀតបានជាទ្រង់ត្រាស់ហៅឲ្យលោកទាំងនោះមកដើម្បីដើរតាមទ្រង់នៅក្នុងពេលនោះឯងដែលបុរសទាំងនោះបានបោះបង់ចោលសំណាញ់របស់ខ្លួនរួចហើយដើរតាមព្រះយេស៊ូវទៅឥឡូវនេះគឺជាលើកទី2ហើយដែលលោកទាំងនោះត្រឡប់ទៅប្រកបរបរជាអ្នកនេសាទត្រីទៀតបន្តិចទៀតយើងនឹងឃើញបណ្ឌិតលូការាយរ៉ាប់ប្រាប់យើងអំពីព្រះអង្គម្ចាស់ត្រាស់ហៅឲ្យពួកសិស្សរបស់ទ្រង់ទៅជាអ្នកនេសាទមនុស្សវិញចាប់ពីពេលនោះទៅគឺទ្រង់តែងតាំងបុរសទាំងនោះធ្វើជាសាវករបស់ព្រះអង្គនៅពេលដែលព្រះយេស៊ូវមានបន្ទូលទៅកាន់ហ្វូងមនុស្សពីលើទូកលោកស៊ីម៉ូនគាត់អង្គុយនៅលើទូករបស់គាត់ដើម្បីស្ដាប់សេចក្តីបង្រៀនរបស់ព្រះអង្គម្ចាស់ពេលដែលទ្រង់ឈប់បង្រៀនព្រះបន្ទូលហើយព្រះអង្គមានបន្ទូលទៅកាន់ស៊ីម៉ូនថាឥឡូវសូមចែវទូកទៅឯទឹកជ្រៅបន្តិចទម្លាក់អួនចុះទៅខ្ញុំទៅនេសាទត្រីជាមួយនឹងអ្នកដែរព្រះគម្ពីរលូកាជំពូក5ខ5បានចែងថាស៊ីម៉ូនទូលឆ្លើយថាលោកគ្រូអើយយប់មិញយើងខ្ញុំបានខំដឹកអួនទាល់ភ្លឺគ្មានបានអ្វីសោះតែខ្ញុំនឹងទម្លាក់អួនតាមពាក្យលោកមើលក្នុងឃ្លាដែលថាតែខ្ញុំនឹងទម្លាក់អួនតាមពាក្យលោកមើលបើតាមសម្ដីរបស់លោកស៊ីម៉ូនពេត្រុសត្រង់នេះគឺគាត់បានប្រកែកប្រណាំងជាមួយនឹងព្រះយេស៊ូវយ៉ាងអស់ចិត្តហើយអ្នកចាប់ត្រីទាំងនោះគឺសុទ្ធតែជាអ្នកដែលមានជំនាញខាងនេសាទក្នុងសមុទ្រកាលីលេគេស្គាល់ពីពេលវេលាស្គាល់អំពីទឹកជោទឹកនេះគេស្គាល់ពីម៉ោងដែលត្រីឡើងម៉ោងដែលត្រីចុះលោកពេត្រុសក៏ទូលព្រះយេស៊ូវយ៉ាងច្បាស់ថាអ្នកនេសាទទាំងអស់ដែលមានទាំងរូបលោកផងគឺបានអូសអួនអស់មួយយប់ទល់ភ្លឺតែចាប់ត្រីមិនបានសូម្បីតែមួយក្បាលតូចហ្នឹងក៏គ្មានដែរនៅក្នុងសេចក្តីបង្គាប់នេះយើងមានមេរៀនយ៉ាងល្អសម្រាប់យកមកអនុវត្តនៅក្នុងពេលសប្តាហ៍ថ្ងៃនៅពេលដែលព្រះយេស៊ូវបង្គាប់ឲ្យយើងធ្វើអ្វីល្អមួយយើងមិនចាំបាច់តវ៉ាជាមួយព្រះអង្គទេការដែលព្រះអង្គបង្គាប់ឲ្យយើងធ្វើគឺមិនមែនជាកិច្ចការដែលយើងមិនអាចធ្វើបាននោះទេគឺទ្រង់បង្គាប់ឲ្យយើងធ្វើការណាដែលព្រះអង្គយល់ថាយើងអាចធ្វើបានបើព្រះអង្គម្ចាស់បង្គាប់ឲ្យយើងធ្វើកិច្ចការណាមួយព្រះអង្គពិតជាធ្វើឲ្យយើងមានសមត្ថភាពមានលទ្ធភាពអាចធ្វើកិច្ចការនោះកើត
ព្រះគម្ពីរលូកាចំពុក5ខ6កាលទម្លាក់ទៅនោះក៏ជាប់បានត្រីសន្ធឹកដល់ម្លេះបានជាអួនចាប់តាំងធ្លាយយើងឃើញថាអស់មួយយប់ទៅហើយលោកស៊ីម៉ូនពេត្រុសគាត់ចាប់ត្រីមិនបានមួយក្បាលសោះឥឡូវពេលដែលលោកធ្វើតាមបង្គាប់ព្រះយេស៊ូវគាត់ចាប់បានត្រីយ៉ាងសន្ធឹកព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងពេលនេះជាសេចក្តីបង្រៀនដល់យើងគ្រប់គ្នាការនេសាទត្រីជាសិលសាស្ត្រមួយយ៉ាងចំណានលោកអ្នកត្រូវទៅនេសាទនៅកន្លែងណាដែលមានត្រីច្រើនមិនតែប៉ុណ្ណោះលោកអ្នកត្រូវប្រើនុយដែលត្រីចង់ស៊ីលោកអ្នកត្រូវអត់ធ្មត់រង់ចាំដើម្បីឲ្យត្រីស៊ីនុយប៉ុន្តែសេចក្តីដែលសំខាន់ជាងគេគឺយើងត្រូវនេសាទត្រីតាមវិធីដែលព្រះជាម្ចាស់បង្គាប់បើយើងពិតជាចង់បានមនុស្សមកថ្វាយដល់ព្រះអង្គម្ចាស់មែនយើងត្រូវចេញទៅនេសាទតាមវិធីរបស់ព្រះអង្គនៅក្នុងខណៈនេះអួនត្រូវធ្លាយពីព្រោះត្រីច្រើនពេកឯនៅក្នុងដំណឹងល្អលោកយ៉ូហានវិញគឺព្រះអង្គបង្គាប់ឲ្យលោកទាំងនោះទម្លាក់អួនទៅចាប់ត្រីប៉ុន្តែទោះបីត្រីច្រើនយ៉ាងណាក៏ដោយអួនមិនធ្លាយឡើយនៅក្នុងព្រឹត្តិការណ៍ខាងក្រោយនេះអួនសម្ដែងពីសក្តិពិតពេលមុនអួនត្រូវធ្លាយដោយព្រោះត្រីច្រើនអួនរហែកនៅមុខព្រះអង្គម្ចាស់យេស៊ូគ្រីស្ទពីព្រោះព្រះអង្គមិនទាន់សុគតនឹងរស់ពីសុគតឡើងវិញនៅឡើយការសុគតនឹងរស់ឡើងវិញនៃព្រះអង្គម្ចាស់យេស៊ូគឺជាស្នូលនៃដំណឹងល្អអួនដែលមិនរហែកទោះបីត្រីច្រើនប៉ុណ្ណាក៏ដោយគឺជាអួនដែលភ្ជាប់កម្លាំងទៅលើសេចក្តីសុគតនឹងការរស់ឡើងវិញនៃព្រះអង្គម្ចាស់យេស៊ូគ្រីស្ទអួននោះគឺជាអួនដែលពួកសាវកទម្លាក់ទៅចាប់ត្រីក្រោយដែលព្រះយេស៊ូទ្រង់សុគតហើយរស់ពីសុគតឡើងវិញសូមអាននៅក្នុងព្រះគម្ពីរយ៉ូហានជំពូក21ខ1ដល់ខ11ព្រះគម្ពីរលូកាជំពូក5ខ7និងខ8នោះគេបោយដៃហៅគូកនដែលនៅក្នុងទូកមួយទៀតឲ្យមកជួយគ្នាគេក៏មកហើយចាប់ដាក់បានពេញទូកទាំងពីរទាល់តែពីបស្ទើរនឹងលិចកាលស៊ីម៉ូនពេត្រុសបានឃើញដូច្នោះនោះគាត់ក្រាបនៅទៀបព្រះជង់ព្រះយេស៊ូវទូលថាព្រះអម្ចាស់អើយសូមថយចេញពីទូលបង្គំត្បិតទូលបង្គំជាមនុស្សមានបាបពួកអ្នកនេសាទត្រីចាប់បានត្រីច្រើនណាស់ចំណែកឯលោកស៊ីម៉ូនពេត្រុសវិញបែរជាសារភាពនៅកំហុសរបស់លោកទៅវិញឯកំហុសរបស់លោកទៀតសោតគឺលោកមិនមានជំនឿលើព្រះអម្ចាស់យេស៊ូវនៅពេលដែលលោកស៊ីម៉ូនទូលព្រះយេស៊ូវថាសូមថយចេញពីទូលបង្គំត្បិតទូលបង្គំជាមនុស្សមានបាបលោកស៊ីម៉ូនពេត្រុសចង់ទូលដល់ព្រះយេស៊ូវថាព្រះអង្គម្ចាស់អើយព្រះអង្គត្រាស់ហៅទូលបង្គំម្ដងជាពីរដងហើយដើម្បីឲ្យទូលបង្គំទៅនេសាទមនុស្សតែទូលព្រះបង្គំចេះតែវិលត្រឡប់មកនេសាទត្រីវិញទូលបង្គំយល់ថាទូលបង្គំចេះតែរឿងនេសាទត្រីមួយមុខតែប៉ុណ្ណោះក្នុងពេលនេះទើបទូលបង្គំដឹងថាទូលបង្គំមិនមែនជាមនុស្សដែលប៉ិនប្រសប់នេសាទត្រីដូចដែលទូលបង្គំធ្លាប់ទុកចិត្តលើខ្លួនឯងនោះទេដូច្នេះសូមព្រះអង្គយាងចេញពីទូលបង្គំទៅត្បិតទូលបង្គំជាមនុស្សមានបាបពិតប្រាកដមែនសូមឲ្យព្រះអង្គរកមនុស្សដទៃទៀតដែលព្រះអង្គអាចទុកចិត្តបានជាងទូលព្រះបង្គំទៅព្រះម្ចាស់យេស៊ូវមិនបោះបង់ចោលលោកស៊ីម៉ូនឡើយទ្រង់កែច្នៃលោកស៊ីម៉ូនរហូតដល់ព្រះអង្គម្ចាស់អាចប្រើប្រាស់គាត់បានជាស្ថាពរមេរៀនដដែលនេះគឺស៊ីនឹងស្ថានភាពរបស់យើងសពថ្ងៃយើងគ្រប់រូបត្រូវទទួលស្គាល់ខ្លួនឯងថាយើងមិនសូវប៉ិនប្រសពនេសាទមនុស្សទេត្បិតយើងខ្វះជំនឿព្រមទាំងមានលក្ខណៈមិនគ្រប់គ្រាន់ជាបរិបូរផងប៉ុន្តែក៏យើងមិនត្រូវមើលងាយខ្លួនឯងរហូតទៅដល់ឈប់ធ្វើការប្រអងនោះឡើយកំពុងដែលយើងយល់ថាយើងមានភាពទន់ខ្សោយយើងត្រូវទូលដល់ព្រះថាយើងត្រូវការប្រអងដើម្បីឲ្យទ្រង់ធ្វើឲ្យយើងមានសមត្ថភាពក្នុងការនេសាទមនុស្សភាពបរាជ័យនៃសាវកពេត្រុសបង្រៀនយើងនៅសេចក្តីពិតយ៉ាងអស្ចារ្យព្រះគម្ពីរលូកាជំពូក5ខ9និងខ10គាត់ទូលដូច្នោះដោយហេតុគាត់និងពួកអ្នកនៅជាមួយនឹកស្ងើចក្នុងចិត្តពីត្រីដែលបានច្រើនដល់ម្លោះហ
ហើយយ៉ាកុបនិងយ៉ូហានជាកូនសេបេដីដែលជាពួកហ៊ុននិងស៊ីម៉ូនក៏ដូច្នោះដែរតែព្រះយេស៊ូវមានបន្ទូលទៅស៊ីម៉ូនថាកុំខ្លាចអីពីនេះទៅមុខអ្នកនឹងចាប់មនុស្សវិញពេលក្រោយមកទៀតសាវកពេត្រុសពិតជាអ្នកនេសាទមនុស្សបានច្រើនមែននៅថ្ងៃបុណ្យទី50ពេលដែលសាវកពេត្រុសអធិប្បាយមានមនុស្ស 3,000 នាក់បែរមកជឿព្រះយេស៊ូវលោកពេត្រុសអាចនេសាទមនុស្សបានដោយសារតែគាត់ធ្វើតាមវិធីរបស់ព្រះនៅក្នុងមេរៀននេសាទមនុស្សក៏នៅមានមេរៀនមួយទៀតដែលចាំបាច់យើងគ្រប់គ្នាត្រូវដឹងតើលោកអ្នកជ្រាបដែរឬទេថានៅលើលោកនេះមានអ្នកនេសាទមនុស្សមួយទៀតដែលប៉ិនប្រសប់ណាស់ដែរវាគឺជាបុគ្គលមួយរូបដែលកំពុងតែនេសាទមនុស្សរហូតមកដល់សប្តាហ៍នេះដែរសាវកប៉ូលបានបញ្ជាក់ដែរនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី2ចំពុក2ខ26ដែលបានចែងថាហើយគេនឹងភ្ញាក់ដឹងខ្លួនឡើងចេញផុតពីអន្ទាក់របស់អារក្សដែលវាបានចាប់គេប្រើតាមចិត្តនោះសូមកុំឲ្យភ្លេចខ្លួនថាសាតាំងវាមានផ្លែសន្ទូចដែលបង្កាយទុកនៅក្នុងទឹកដែរព្រះជាម្ចាស់កំពុងនេសាទប្រលឹងរបស់អស់លោកអ្នកសាតាំងវាកំពុងតែនេសាទប្រលឹងរបស់អស់លោកអ្នកដូចគ្នាដែរសាតាំងវាប្រើនុយជាសម្រាប់របស់លោកីដើម្បីបិទនៅផ្លែសន្ទូចរបស់វាលោកអ្នកយល់ច្បាស់ណាស់ថាផ្លែសន្ទូចរបស់ព្រះជាម្ចាស់គឺជាឈើឆ្កាងព្រះរាជបុត្រារបស់ទ្រង់សុគតនៅលើឈើឆ្កាងជំនួសលោកអ្នកផ្ទាល់ឈើឆ្កាងគឺជាដំណឹងល្អសម្រាប់អស់លោកអ្នកកម្មវិធីរបស់យើងក៏សុំសួរដល់អស់លោកអ្នកនៅថ្ងៃនេះថាតើសប្តាហ៍ថ្ងៃលោកអ្នកកំពុងជាប់ជាមួយនឹងផ្លែសន្ទូចណាមួយតើផ្លែសន្ទូចរបស់ព្រះឬក៏ផ្លែសន្ទូចរបស់សាតាំងនៅលើលោកនេះមានផ្លូវតែ2គត់មួយគឺលោកអ្នកជាកម្មសិទ្ធិរបស់សាតាំងឬមួយក៏លោកអ្នកជាកម្មសិទ្ធិរបស់ព្រះជាម្ចាស់អត់មានជនទី3ដែលគ្រប់គ្រងព្រលឹងវិញ្ញាណរបស់អស់លោកអ្នកនោះទេនៅពេលនេះយើងពិចារណាអំពីព្រះយេស៊ូវប្រោសអ្នកកាត់ខ្លុងព្រះគម្ពីរលូកាចំពុក5ខ12និងខ13កាលព្រះយេស៊ូវគង់នៅក្នុងទីក្រុងមួយនោះមានមនុស្សម្នាក់កើតខ្លួនពេញទាំងខ្លួនគាត់ឃើញទ្រង់ក៏ទម្លាក់ខ្លួនផ្កាប់មុខទូលអង្វរថាព្រះអម្ចាស់អើយបើទ្រង់សពប្រហារតីនោះទ្រង់អាចនឹងប្រោសឲ្យទូលបង្គំជាស្អាតបានទ្រង់ក៏លូកព្រះហស្តទៅពាល់គាត់ដោយបន្ទូលថាខ្ញុំចង់ដែរឲ្យជាស្អាតចុះស្រាប់តែខ្លួនចេញពីគាត់ជាមួយរំពេចទៅនៅក្នុងខ12រហូតដល់ខ15បរិយាយអំពីហេតុការដែលព្រះជាម្ចាស់ប្រោសអ្នកកើតរុកខ្លួនមួយរូបលោកបណ្ឌិតលូកាគឺជាវេជ្ជបណ្ឌិតដ៏ចំណានមួយរូបដែលគាត់យល់អំពីផ្លូវចិត្តរបស់ជនដែលកើតរុកខ្លួនដែលមិនមានមនុស្សណាយល់អំពីមនោសញ្ចេតនារបស់ពួកគេឡើយរហូតមកដល់ថ្ងៃមួយដែលព្រះយេស៊ូវយាងក្បែរកន្លែងដែលអ្នកកើតរុកខ្លួននោះរស់នៅអ្នកកើតរុកខ្លួនក៏ដើរមកជិតទម្លាក់ខ្លួនក្រាបកាប់មុខទូលអង្វរដល់ព្រះយេស៊ូវថាព្រះម្ចាស់អើយបើទ្រង់សពព្រះហឫទ័យនោះទ្រង់អាចប្រោសឲ្យទូលបង្គំជាស្អាតបានព្រះយេស៊ូវបានតបថាខ្ញុំចង់ដែរឲ្យជាស្អាតចុះសូមអស់លោកអ្នកបានកត់ចំណាំពីវិធីដែលព្រះយេស៊ូវព្យាបាលអ្នកកើតរោគខ្លួនប្រងលូកព្រះហស្តរបស់ទ្រង់ទៅពាល់គាត់បរោះកើតរោគខ្លួនរូបនេះមិនដែលមានអ្នកណាម្នាក់ប៉ះពាល់គាត់អស់រយៈពេលជាច្រើនឆ្នាំហើយតើលោកអ្នកដឹងដែរឬទេថាតើអ្នកកើតរោគខ្លួនរូបនេះមានអារម្មណ៍យ៉ាងណាពេលដែលព្រះយេស៊ូវលូកព្រះហស្តរបស់ទ្រង់ទៅពាល់នៅលើខ្លួនរបស់គាត់បរោះដែលកើតរោគខ្លួននេះគាត់ពិតជាមានទឹកចិត្តរីករាយខ្លាំងណាស់តើព្រះយេស៊ូវធ្លាប់បានប៉ះពាល់ជីវិតរបស់លោកអ្នកដែរឬទេនៅលើលោកនេះមានមនុស្សច្រើនណាស់ដែលត្រូវការឲ្យព្រះយេស៊ូវយាងទៅប៉ះពាល់គេបើលោកអ្នកជាដៃរបស់ព្រះយេស៊ូវហើយលោកអ្នកទៅនេសាទមនុស្សតាមការណែនាំរបស់ទ្រង់យើងពិតជាមានទំនុកចិត្តថាលោកអ្នកអាចលូកដៃទៅប៉ះមនុស្សដែលកំពុងតែមានបន្ទុកនៅក្នុងជីវិតបានអស់លោកអ្នកត្រូវតែយកដៃរបស់លោកអ្នកឲ្យព្រះយេស៊ូវប្រើដើម្បីទៅប៉ះពាល់លើព្រលឹងមនុស្សដែលត្រូវការព្រះអង្គនៅពេលនេះយើងពិចារណាអំពីព្រះយេស៊ូវប្រោសអ្នកស្លាប់ដៃស្លាប់ជើង
នៅក្នុងព្រះគម្ពីរលូកាជំពូក5ខ17ដល់ខ20មានថ្ងៃមួយកាលទ្រង់កំពុងតែបង្រៀននោះមានពួកផារ៉ាស៊ីនិងពួកអ្នកប្រាជ្ញច្បាប់ដែលចេញពីគ្រប់ទាំងភូមិស្រុកកាលីលេស្រុកយូដានិងក្រុងយេរូសាឡឹមគេមកអង្គុយស្ដាប់ហើយព្រះជេស្តានៃព្រះអង្គម្ចាស់ក៏នៅទីនោះបំរុងនឹងប្រោសគេឲ្យជាដែរនោះឃើញមានកេសាយមនុស្សស្លាប់ដៃស្លាប់ជើងម្នាក់ដេកលើគ្រែមកគេរកផ្លូវនាំគាត់ចូលទៅដាក់នៅចំពោះទ្រង់តែពុំបានសោះដោយព្រោះមានមនុស្សសន្ធឹកណាស់នោះក៏ឡើងទៅលើដំបូលសម្រោតគាត់ទៅទាំងដេកលើគ្រែនៅកណ្ដាលជំនុំចំពោះព្រះយេស៊ូវតាមប្រហោងដំបូលលុះទ្រង់បានឃើញសេចក្តីជំនឿរបស់គេដូច្នោះក៏មានបន្ទូលថាអ្នកអើយបាបអ្នកបានអត់ទោសឲ្យអ្នកហើយអ្នកស្លាប់ដៃស្លាប់ជើងរូបនេះគឺជាអ្នកស្រុកកាពនឹមមិត្តសម្លាញ់របស់បរិសនេះបានសម្រោតអ្នកស្លាប់ដៃស្លាប់ជើងពីលើដំបូលផ្ទះដើម្បីឲ្យព្រះយេស៊ូវប្រោសគាត់ឲ្យបានជាលោកម៉ាថាយនិងលោកម៉ាកុសក៏បានកត់ត្រារឿងនេះទុកដែរដោយឡែកលោកម៉ាកុសក៏បានកត់ត្រារឿងនេះជាលំអិតថ្មីត្បិតដំណឹងល្អរបស់គាត់ខ្ចីជាងគេក៏ដោយព្រះជាម្ចាស់អាចប្រោសអ្នកស្លាប់ដៃស្លាប់ជើងបានពីព្រោះមានមនុស្ស4នាក់ប្រឹងប្រែងដើម្បីលីសែងឲ្យគាត់បានលឺព្រះបន្ទូលរបស់ព្រះយេស៊ូវដែលប្រោសមានបន្ទូលមកគាត់ថាអ្នកអើយខ្ញុំអត់ទោសឲ្យអ្នករួចពីបាបហើយយើងជឿថាបរិសស្លាប់ដៃស្លាប់ជើងមួយរូបនេះមានសេចក្តីរីករាយយ៉ាងខ្លាំងដែលបានជាសះស្បើយពីជំងឺរបស់គាត់សពថ្ងៃនេះមានមនុស្សច្រើនពាន់ច្រើនម៉ឺននាក់ដែលមិនអាចទទួលដំណឹងល្អនៃសេចក្តីសង្គ្រោះរបស់ព្រះយេស៊ូវបានបើលោកអ្នកមិនព្រមនាំគ្នាជួយលីសែងក្រែដែលអ្នកជំងឺដេកដើម្បីទៅស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់នោះទេនោះមនុស្សគ្រប់រូបដែលមានជំងឺនៃអំពើបាបហើយខ្លះទៀតក៏មានជំងឺដោយសារតម្លៃនៃលោកីយ៍ដេញតាន់មនុស្សខ្លះទៀតមានជំងឺដោយអកតេខ្លះទៀតក៏មានជំងឺដោយមិនអើពើជនទាំងនោះមានជំងឺដេកនៅលើក្រែស្នែងធ្វើពីមាសសុទ្ធយ៉ាងល្អប្រណិតអ្នកជំងឺទាំងនោះមិនអាចលឺព្រះបន្ទូលរបស់ព្រះដែលទ្រង់មានបន្ទូលថាអ្នកអើយខ្ញុំអត់ទោសឲ្យអ្នករួចពីបាបហើយបើលោកអ្នកមិនព្រមសែងពួកគាត់ទៅស្ដាប់ព្រះបន្ទូលរបស់ព្រះទេនោះគាត់គ្មានថ្ងៃសង្ឃឹមនឹងទទួលបានការអត់ទោសឡើយព្រឹត្តិការណ៍ដែលកើតឡើងត្រង់នេះបញ្ជាក់ថាព្រះយេស៊ូវទ្រង់ប្រោសជំងឺមនុស្សមានបាបទាំងអស់អាស្រ័យហេតុដូច្នេះហើយបានជាយើងខំប្រឹងផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ប៉ុន្តែសូមអស់លោកអ្នកបានយល់ថាមនុស្សម្នាក់មិនអាចសែងក្រែដែលមានអ្នកឈឺដេកនៅលើក្រែនោះបានទេនៅត្រង់ករណីអ្នកស្លាប់ដៃស្លាប់ជើងនេះគឺមានមនុស្សយ៉ាងហោចណាស់4នាក់សែងអ្នកជំងឺនេះទៅថ្វាយព្រះយេស៊ូវយើងត្រូវការមនុស្សទាំងប្រុសទាំងស្រីច្រើនគ្នាបន្ថែមទៀតដើម្បីឲ្យយើងអាចនឹងនាំព្រះបន្ទូលរបស់ព្រះទៅដល់អ្នកដែលចង់ស្ដាប់អ្នកដែលត្រូវការសេចក្តីសង្គ្រោះអំពីព្រះពេលនេះយើងពិចារណាអំពីព្រះយេស៊ូវត្រាស់ហៅលោកម៉ាថាយព្រះគម្ពីរលូកាជំពូក5ខ27និងខ28ក្រោយការទាំងនោះទ្រង់យាងចេញទៅឃើញអ្នកយកពន្ធម្នាក់ឈ្មោះលេវីកំពុងអង្គុយនៅទីយកពន្ធទ្រង់មានបន្ទូលហៅគាត់ថាចូលមកតាមខ្ញុំឯនេះគាត់ក៏ទុករបស់ទាំងអស់ចោលក្រោកតាមទ្រង់ទៅលោកម៉ាថាយបានកត់ត្រារឿងនេះលម្អិតដែរចំណែកឯលោកម៉ាកុសបានកត់ត្រាតែបន្តិចបន្តួចទីរីឯបណ្ឌិតលូកាវិញក៏ត្រាព្រឹត្តិការណ៍ដែលព្រះជាម្ចាស់ត្រាស់ហៅលោកម៉ាថាយបានពិស្ដារគួរសមដែរនៅក្នុងព្រះគម្ពីរលូកាជំពូក5ខ29លេវីបានរៀបជប់លៀងជាធំថ្វាយទ្រង់នៅផ្ទះគាត់ហើយមានអ្នកយកពុនទាំងហ្វូងនិងមនុស្សឯទៀតមកអង្គុយនៅតុជាមួយគ្នាដែរពិធីជប់លៀងយ៉ាងធំនេះរៀបចំឡើងដោយអ្នកមានម្នាក់ឈ្មោះលេវីលោកលេវីរៀបចំពិធីជប់លៀងដើម្បីចង់ឲ្យអ្នកយកពុនផ្សេងៗទៀតបានស្គាល់ព្រះយេស៊ូវដូចជាគាត់ដែរលោកលេវីមិនធ្លាប់បានទៅរៀននៅសាលាព្រះគម្ពីរណាមួយទេលោកគឺជាអ្នកយកពុនធម្មតាអ្នកយកពុនច្រើនតែក្រឡិចក្រឡិចនៅពេលដែល
លោកស្គាល់ព្រះយេស៊ូវហើយគឺលោកលេវីធ្វើល្អតាមតែលោកអាចធ្វើទៅបានលោកបានបបួលមិត្តភ័ក្តិរបស់គាត់ជាច្រើនដែលសុទ្ធតែជាអ្នកយកពុនមកជប់លៀងនៅក្នុងគោលបំណងចង់បង្ហាញឲ្យគេគ្រប់គ្នាបានស្គាល់ថាព្រះយេស៊ូវជាព្រះអង្គសង្គ្រោះពួកអាចារ្យនិងពួកផារីស៊ីអត់ធ្មត់មិននិយាយស្ដីយូរមកហើយឥឡូវគេមិនអាចអត់ធ្មត់បានទៀតទេពួកអ្នកទាំងនេះបាននាំគ្នារករឿងមកទូលទាស់នឹងព្រះយេស៊ូវព្រះគម្ពីរលូកាជំពូក5ខ30ពួកអាចារ្យនិងពួកផារីស៊ីគេដុកដានពួកសិស្សទ្រង់ថាហេតុអ្វីបានជាបរិភោគជាមួយនឹងពួកអ្នកយកពុននិងមនុស្សមានបាបដូច្នេះពួកអាចារ្យនិងពួកផារីស៊ីគេរិះគន់ដល់អ្នកជឿព្រះយេស៊ូវព្រះយេស៊ូវការពារមនុស្សដែលជឿដល់ព្រះអង្គនៅក្នុងព្រះគម្ពីរលូកាជំពូក5ខ31និងខ32តែព្រះយេស៊ូវទ្រង់ឆ្លើយទៅគេថាពួកអ្នកជាមិនត្រូវការនឹងគ្រូពេទ្យទេត្រូវការតែពួកអ្នកដែលឈឺប៉ុណ្ណោះខ្ញុំមិនបានមកហៅពួកមនុស្សសច្ចរិតទេគឺមកហៅតែមនុស្សមានបាបឲ្យគេប្រែចិត្តវិញទេតើពួកអាចារ្យនិងពួកផារីស៊ីគេសួរថាហេតុអីបានជាលោកបរិភោគជាមួយនឹងពួកអ្នកយកពុននិងមនុស្សមានបាបព្រះយេស៊ូវទ្រង់ឆ្លើយតបនឹងសំណួរនេះយ៉ាងស្រួលដោយព្រះអង្គឆ្លើយថាក្នុងនាមទ្រង់ជាគ្រូពេទ្យធំជាងអស់ទាំងគ្រូពេទ្យទ្រង់មានភារៈដើរព្យាបាលមនុស្សដែលឈឺទ្រង់យាងមកដើម្បីប្រោះជំងឺដល់មនុស្សដែលដឹងខ្លួនថាខ្លួនមានជំងឺព្រោះអំពើបាបដំណឹងល្អនៃសេចក្តីសង្គ្រោះគឺផ្ដល់មកសម្រាប់ជនទាំងឡាយណាដែលព្រមទទួលស្គាល់ថាខ្លួនជាអ្នកមានបាបមនុស្សជាច្រើននៅក្នុងលោកយល់ថាគេបានធ្វើល្អគ្រប់គ្រាន់ដោយមិនចាំបាច់ត្រូវការឲ្យព្រះយេស៊ូវមកសង្គ្រោះគេទេបើគេគិតយ៉ាងដូច្នេះដំណឹងល្អគឺមិនមែនសម្រាប់អ្នកទាំងនោះឡើយដំណឹងល្អគឺសម្រាប់តែបុគ្គលណាដែលដឹងថាខ្លួនមានបាបហើយមិនអាចដោះស្រាយបញ្ហាអំពើបាបបានដោយខ្លួនឯងបើគេអំពាវនាវរកព្រះយេស៊ូវព្រះអង្គពិតជាជួយសង្គ្រោះគេបើលោកអ្នកយល់ថាខ្លួនលោកអ្នកល្អស្រាប់ហើយមិនចាំបាច់ត្រូវការព្រះយេស៊ូវជាព្រះអង្គសង្គ្រោះទេគឺលោកអ្នកបដិសេធព្រះអង្គទៅឯការបដិសេធព្រះយេស៊ូវនឹងនាំឲ្យលោកអ្នកទទួលរងនៅវិនាសកម្មនៅថ្ងៃចុងក្រោយជាមិនខានព្រះគម្ពីរលូកាជំពូក5ខ33គេទូលទ្រង់ថាហេតុអ្វីបានជាពួកសិស្សលោកយ៉ូហានតមហើយអធិស្ឋានជាញញយដូចជាសិស្សរបស់ពួកផារីស៊ីដែរតែសិស្សលោកតែងតែបរិភោគដូច្នេះវិញលោកព្រះយេស៊ូវឆ្លើយសំណួរគេងាយអញ្ចឹងពួកអាចារ្យនិងពួកផារីស៊ីលើកបញ្ហាមួយទៀតមកទាស់ជាមួយនឹងព្រះយេស៊ូវថាហេតុអីក៏សិស្សរបស់ពួកផារីស៊ីគេតមឯសិស្សរបស់ព្រះយេស៊ូវមិនក៏មិនចេះតមអញ្ចឹងព្រះគម្ពីរលូកាជំពូក5ខ34និងខ35ទ្រង់មានបន្ទូលតបថាកំពុងដែលប្តីថ្មោងថ្មីនៅជាមួយគ្នាតើអាចនឹងឲ្យពួកសំឡាញ់គាត់តមអាហារបានឬទេតែនឹងមានថ្ងៃមកដល់កាលនោះប្តីនឹងត្រូវដកយកចេញពីគេទៅនៅគ្រានោះគេនឹងតមវិញក្នុងនាមយើងជាគ្រីស្ទបរិស័ទសពថ្ងៃមិនចាំបាច់តមអីទេប៉ុន្តែការអធិស្ឋានតមជាផលប្រយោជន៍សម្រាប់ខ្លួនយើងផ្ទាល់ពីព្រោះយើងដឹងថាព្រះយេស៊ូវទ្រង់គង់នៅស្ថានសួគ៌ហើយយើងទាំងអស់គ្នាកំពុងស្នាក់នៅក្នុងលោកដែលពោពេញទៅដោយអំពើបាបចំណុចដែលយើងចង់បញ្ជាក់នេះគឺថាទោះបីយើងទទួលទានអីគ្រប់យ៉ាងឬក៏តមគឺសូមឲ្យយើងនឹកចាំអំពីកតាបកិច្ចចម្បងរបស់យើងជាអ្នកដែលនាំព្រះបន្ទូលទៅដល់មនុស្សដែលត្រូវការព្រះយេស៊ូវពេលនេះយើងពិចារណាអំពីពាក្យប្រៀបប្រដូចស្ដីអំពីក្រណាត់ថ្មីនិងថង់ស្បែកថ្មីសេចក្តីដែលចែងខាងក្រោមនេះជាពាក្យប្រៀបប្រដូចដំបូងដែលបណ្ឌិតលូកាគាត់បានកត់ត្រាទុកគឺនៅក្នុងព្រះគម្ពីរលូកាជំពូក5ខ36ដល់ខ39ទ្រង់ក៏មានបន្ទូលទៅគេជាពាក្យប្រៀបប្រដូចថាគ្មានអ្នកណាដែលយកកំណាត់ថ្មីមកប៉ះអាវចាស់ទេបើធ្វើដូច្នោះនឹងនាំឲ្យរហែកដល់ទាំងកំណាត់ថ្មីដែរហើយកំណាត់ដែលយកពីអាវថ្មីក៏មិនសមនឹងអាវចាស់ផងក
គ្មានអ្នកណាដែលយកស្រាទំពាំងបាយជូរថ្មីដាក់ក្នុងថង់ស្បែកចាស់ដែរបើធ្វើដូច្នោះស្រាទំពាំងបាយជូរថ្មីនឹងទម្លាយថង់ស្បែកហូរចេញមកហើយថង់ស្បែកក៏ត្រូវខូចខាតផងតោងតែដាក់ស្រាទំពាំងបាយជូរថ្មីក្នុងថង់ស្បែកវិញនោះទាំងពីរយ៉ាងនឹងបានគង់នៅលូកាបានផឹកស្រាទំពាំងបាយជូរចាស់ហើយគ្មានអ្នកណាចង់បានថ្មីទេត្បិតគេថាចាស់ឆ្ងាញ់ជាងមនុស្សចាស់ចូលចិត្តដើរតាមផ្លូវចាស់កម្រិលមនុស្សចាស់តែងតែចូលចិត្តស្រាចាស់ទើបបានឆ្ងាញ់ឯស្រាចាស់ទៀតសោតគឺជាសក្តីបង្រៀនប្រៀនប្រដៅដល់ចាស់កម្រិលដែលមានជាយូរណាស់មកហើយព្រះយេស៊ូវតែងនាំរបស់ថ្មីថ្មីមកជានិច្ចមកដល់មនុស្សលោករីឯរបស់ថ្មីនោះគឺជាដំណឹងល្អទ្រង់មិនមែនយាងមកប៉ះប៉ូវសក្តីប្រៀនប្រដៅចាស់ទេម្យ៉ាងទៀតព្រះអង្គក៏មិនមែនយាងមកដើម្បីប៉ះប៉ូវក្រឹត្យវិន័យដែរគឺព្រះអង្គយើងមកដើម្បីសុគតនៅលើឈើឆ្កាងជំនួសអំពើបាបរបស់យើងគ្រប់គ្នាព្រះគម្ពីរលូកាជំពូក5ជាសេចក្តីដែលបរិយាយយ៉ាងលំអិតដល់មនុស្សលោកគ្រប់រូបដើម្បីឲ្យមនុស្សគ្រប់គ្នាមានឱកាសអាចនឹងបដិសេធព្រះយេស៊ូវគ្រីស្ទបើមនុស្សទាំងនោះពេញចិត្តនឹងធ្វើយ៉ាងដូច្នេះមែនប៉ុន្តែអត្ថបទគម្ពីរនេះក៏ផ្ដល់ឱកាសដល់មនុស្សដើម្បីឲ្យអាចជ្រើសរើសទទួលព្រះយេស៊ូវជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនបានដែរមនុស្សគ្រប់គ្នាត្រូវតែមានការទទួលខុសត្រូវក្នុងការសម្រេចចិត្តផ្ទាល់ខ្លួនស្ដីអំពីអង្គព្រះយេស៊ូវគ្រីស្ទនៅពេលនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរលូកាត្រឹមតែប៉ុណ្ណេះសិនតម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធំអដាមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធីនេះផលិតឡើងដោយអង្គការ Transworld កម្ពុជាសហការជាមួយ Through the Bible Network សូមលោកអ្នកបើកស្ដាប់កម្មវិធីនេះជាបន្តទៀតរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រនៅវេលាម៉ោងដដែលប្រសិនបើលោកអ្នកខកខានក្នុងការស្ដាប់កម្មវិធីរបស់យើងខ្ញុំសូមលោកអ្នកចូលទៅកាន់គេហទំព័រ www.ttb.twr.org/khmer ប្រសិនបើលោកអ្នកចង់រួមចំណែកផ្គត់ផ្គង់កម្មវិធីយើងខ្ញុំសូមទាក់ទងយើងខ្ញុំតាមរយៈប្រអប់សម្បុរលេខ1143ភ្នំពេញកម្ពុជាលោកអ្នកអាចផ្ញើសារឬទូរស័ព្ទមកកាន់លេខ012 75 86 74 email address twrcambodia@twr.org សូមអរគុណសូមព្រះប្រទានពរ